ចឹងបន្តរឿងមិត្តវិនឌុចិត្តដកទី4បន្តចឹងព្រះដែលមានប្រភិយគង់នៅវត្តចេតពុនដដែលទ្រង់ប្រពភិក្ខុប្រដៅក្រមួយរូបត្រាស់ព្រះធម៌ទេសនាដែលមានពាក្យផ្ដើមថាចតុភិអដ្ឋឆតមារឿងរ៉ាវក៏បីឲ្យពុស្ដាតាមន័យដែលបានពោលហើយមិត្តវិន្ទចិត្តដកនោះខាងដើមនោះចំណែកចិត្តដកនេះក៏ជារឿងដែលកើតក្នុងកាលនៃព្រះសម្មាសម្ពុទ្ធប្រនាមថាកស្សបៈសម្មាសម្ពុទ្ធអូតាំងពីព្រះសម្មាសម្ពុទ្ធបរមគ្រូយើងមុនព្រះសម្មាសម្ពុទ្ធយើងហ្នឹងណាចាក្នុងកាលនេះនេរយិកស័តមួយទូលខុចាក់ឆេះក្នុងនរកអញ្ចឹងបានន័យថានេរយិកស័តចាទូលខុចាក់ចឹងភាសាបាលីដែលយើងមិនដែលធ្លាប់អានសោះនេះតាបានន័យថាឈ្មោះហ្នឹងគាត់ធ្លាក់ក្នុងនរកសួរព្រះពោធិសត្វថាខ្ញុំមានកម្មអ្វីព្រះមហាក្សត្រឆ្លើយថាអ្នកបានធ្វើបាបកម្មនេះចឹងណាហើយក៏ពោលថាយើងប្រាយជាខេមរៈភាសាទៅដើម្បីឲ្យបានសាច់រឿងលឿនបន្តិចអ្នកចេញអំពីវិមាននិកៈប្រែត4បានវិមាននិកៈប្រែត8ចេញពីនឹងហើយក៏ចេញពីវិមាននិកៈប្រែត8បានវិមាននិកៈប្រែត16ចេញពីវិមាននិកៈប្រែត16បានវិមានប្រែត32ក៏នៅតែមិនស្កប់ចាក់ក៏វិលលើក្បាលនៃបរោះដែលប្រាថ្នាក្នុងទីនោះទើបមកដល់កង់ចាក់រមែងវិលលើក្បាលបុគ្គលដែលមានសេចក្តីប្រាថ្នាគ្រប់សង្កត់លោភៈរឿងនឹងដូចជារឿងវិនតុកៈចឹងការដែលខ្សែគប់អ្វីក៏ដោយផ្នែកនឹងសម្លឹងមើលសេចក្តីអាក្រក់ថាល្អចនិចកម្មនឹងវាវិចិត្រអញ្ចឹងណាចឹងក្នុងបណ្ដាបទទាំងនោះមានសេចក្តីថាមានវិមាននិកៈប្រែត4ក្នុងចន្លោះសមុទ្រមិនទាន់ស្កប់ស្កល់ដោយនាងវិមាននិកៈប្រែតនោះគេស្អាតគេល្អទើបដើរសម្ដៅទៅខាងមុខដោយសេចក្តីប្រាថ្នាខ្លាំងក្លាទៀតបានគ្រប់គ្រងនាងវិមាននិកៈប្រែត8នាក់ទៀតក៏មិនស្កប់ស្កល់ទៀតចាអ្នកអត់ដែលមានសេចក្តីស្កប់ស្កល់ដោយលៀបរបស់ខ្លួនទេនៅតែប្រាថ្នាទៀតគឺទៅទៀតហ្នឹងត្រឹមវិមាននិកៈប្រែតណាបាបកម្មពេលយប់សោយទឹកសម្បត្តិពេលថ្ងៃអញ្ចឹងណាចាអ្នកខ្លះសោយសម្បត្តិពេលថ្ងៃទៅទទួលវិបាកកម្មបាបកម្មពេលយប់អាហ្នឹងស្រាច់ហើយកម្លាំងកម្មណាទៀតចាអញ្ចឹងនៅតែជក់ចិត្តដិតអារម្មណ៍នៅកាមប៉ុណ្ណឹងអត់ចេះឆ្អែតទេអ្នកហ្នឹងគឺទៅរោទៀតចាទៅរោប្រាថ្នាតែលៀបប្រាថ្នាតែសេចក្តីសុខនឹងក្នុងនឹងគេថាអស់ចាហើយក៏ប្រាថ្នាលៀបទៅទៀតពេលនោះទៅមកទូលកងចាក់គឺត្រូវកងចាក់ខៃក្បាលនឹងតែម្ដងអ្នកនោះត្រូវសេចក្តីប្រាថ្នាកំចាត់ហើយគឺត្រូវតណ្ហាកំចាត់ក៏ចូលទៅកាត់ផ្ដាច់ហើយទៅកងចាក់វិលខៃលើក្បាលបណ្ដាកងចាក់ទាំងពីរគឺកងចាក់ថ្មនិងកងចាក់ដែកព្រះបរមពោធិសត្វឃើញកងចាក់នៃដែកមុតដោយកំបិតកោខៃក្បាលរបស់គេដោយអំណាចនៃខៃទៅមកជាប់តគ្នាទៅពោលយ៉ាងនេះថានឹងឥឡូវយើងនិយាយថាសត្វហ្នឹងជាមិនសត្វមនុស្សចំដែរណាចាព្រោះចំណែកហ្នឹងគឺឈ្មោះថានេរយិកស័តកាលបើបាបកម្មរបស់ខ្លួនអស់ហើយក៏ទៅតាមយថាកម្មទៀតអាហ្នឹងរឿងហ្នឹងខ្លីអញ្ចឹងបានន័យថាគាត់ឈ្មោះមិនមិត្តវិន្ទៈក្នុងកាលនោះមកជាភិក្ខុប្រដៅក្រក្នុងកាលឥឡូវនេះដល់ផុតបាបកម្មទៅជាភិក្ខុប៉ុន្តែប្រដៅក្រទៀតពិបាកសំបីតែព្រះដ៏មានប្រភិយលំបាកទូលមានភិក្ខុហ្នឹងក៏លើកមកថាអ្នកហ្នឹងធ្លាប់លោភៈគ្រាន់តែត្រឹមវិមាននិកៈប្រែត
ចាបាននាងកញ្ញានឹង4ហើយក៏ទៅរក8ចេញពី8ក៏ទៅរក16ចេញពី16ទៅរកវិមាននិកៈប្រែត32ក៏នៅតែមិនស្កប់ចុះឡើងអ្នកទៅឃើញកងចាក់ថាជីផ្កាឈូកទឹកមានអីអ្នកចូលទៅចាខៃក្បាលទៅបានដឹងខ្លួនថាដូចកំបិតកោចឹងមានកងចាក់ដែកមុតស្រួចដោយកំបិតកោខៃនឹងអ្នកធ្លាប់ពីមុនហ្នឹងអញ្ចឹងដល់មកជាពិខុហើយអ្នកបដៅក្រទៀតណាហើយបានប្រជុំចិត្តដកទ្រង់ប្រាប់ត្រាស់ទៅថាមិត្តវិនតៈក្នុងកាលនោះមកជាពិខុបដៅក្រក្នុងកាលឥឡូវហ្នឹងហើយចំណែកទេវបុត្រនោះក៏គឺតថាគតរឿងហ្នឹងក៏ចាប់អត្ថកថាមិត្តវិនតៈចិត្តដកទី4ថកថាទុវលកថាចិត្តដកទី5ក៏គង់នៅវត្តចេតពុនដដែលក៏ប្ររពដល់ពិខុដែលខ្លាចស្លាប់មួយរូបទៀតហើយក៏ត្រាស់ជាពាក្យផ្ដើមថាពហុមេបតាំងវនេកថាចាកថាំងពិខុនោះជាកលបុត្រអ្នកក្រុងសាវត្ថីស្ដាប់ធម៌របស់ព្រះដ៏មានពភៈហើយក៏មានសេចក្តីជ្រះថ្លាសាងបុព្វជាប៉ុន្តែជាអ្នកខ្លាចអីទៀតខ្លាចស្លាប់ប៊ូហើយហ្នឹងណាចាខ្លាចស្លាប់ក្រៃលែងណាគ្រាន់តែឮសំឡេងខ្យល់បក់ក៏ខ្លាចឮសំឡេងមេឃឈើងាប់ធ្លាក់មកក៏ខ្លាចឮសំឡេងសត្វបក្សីក៏ខ្លាចឮសំឡេងសត្វចតុបាទក៏ខ្លាចស្លាប់រត់ហើយក៏ស្រែកតែអញ្ចឹងហេតុត្រឹមតែការឮឃើញថាយើងត្រូវស្លាប់ហើយភ័យហើយអាហ្នឹងដូចជាមង្គលភ្ញាក់ផ្អើលចិត្តគិតរឿងស្លាប់ព្រោះតែសំឡេងហ្នឹងណាក៏មិនកើតមានដល់លោកប្រសិនបើលោកដឹងថាយើងត្រូវស្លាប់ក៏នឹងមិនខ្លាចស្លាប់ឡើយប៉ុន្តែលោកមិនដែលចម្រើនមរណានុសតិក្នុងកម្មដ្ឋានបន្តិចអត់ដែលចម្រើនអញ្ចឹងបានអីចឹងកន្លែងហ្នឹងគឺល្អពិចារណាផងទៅមិនដឹងថាថ្ងៃនេះល្ងាចនេះស្អែកខាងស្អែកណាប៉ុន្តែក្នុងថ្ងៃដែលនៅរស់គឺត្រូវធ្វើអ្វីដែលជាប្រយោជន៍ដល់ខ្លួនមានតែគុណធម៌សេចក្តីស្ងប់ស្ងាត់ក្នុងទីស្ងាត់ដែលមានការពិចារណាហើយដោយជុំវិញមានការចម្រើននៅអនុសតិ10ជាដើមក្នុងណាមួយជាប្រកបជាអារម្មណ៍មានពុទ្ធានុសតិមានធម្មានុសតិមានសង្ឃានុសតិអីជាដើមហើយបុណ្យនេះគួរអើពើគួរតែជ្រះថ្លាទៅកាន់ទីណាក៏យើងមានប្រយោជន៍ដល់ចិត្តដែលស្ងប់ការបរិច្ចាគការទ្រទ្រង់ចង្ហាន់គុតគង់បដិសន្ធារៈការថ្វាយបង្គំការស្ដាប់នៅអាវាទគឺជាកិច្ចនៃសប្បុរសទាំងឡាយគួរអើពើគួរធ្វើគួររីករាយអាចទទួលយកចាអញ្ចឹងពិខុលោកខ្លាចស្លាប់លោកអត់បានពិចារណានៃមរណានុសតិព្រះអង្គទ្រង់ត្រាស់អញ្ចឹងណាបានខ្លាចយ៉ាងនេះការខ្លាចស្លាប់របស់លោកបានឮទៅដល់ពួកភិក្ខុថ្ងៃមួយភិក្ខុថាយីចុះបើភិក្ខុខ្លាចស្លាប់ម្លឹងនេះសន្តានាណាធម្មតាទេលោកនៅភាពជាពុទ្ធជនអង្គណាល្អក៏លើកគុណធម៌អង្គណាដែលធ្វើសេចក្តីភ័យខ្លាចក៏លោកអាណិតចឹងទៅការពិភាក្សានឹងឯងក្នុងហើយពិភាក្សាក្រោយឆាន់ហើយនឹងនៅរោងធម្មសភានឹងតាំងអវសោអង្គនេះឈ្មោះចេលោកខ្លាចស្លាប់ធម្មតាភិក្ខុគួរតែចម្រើនមរណានុសតិកម្មដ្ឋានថាគួរយើងនឹងការរស់នឹងមិនទៀងដូច្នេះទៅមានអីលោកនៅតែខ្លាចស្លាប់អញ្ចឹងពេលនោះតថាគតក៏យាងមកព្រះតថាគតទ្រង់ត្រាស់សួរមនាលភិក្ខុទាំងឡាយអំបាមិញនេះអ្នកទាំងឡាយអង្គុយប្រជុំគ្នាដោយរឿងអ្វីណោះកាលនោះភិក្ខុទាំងឡាយក្រាបទូលដោយទ្រង់ជ្រាបហើយទ្រង់ត្រាស់ឲ្យភិក្ខុនោះចូលគាល់ហើយត្រាស់សួរថាមនាលភិក្ខុពិតមែនណាភិក្ខុនោះក៏ក្រាបទូលថាពិតមែនហើយព្រះអង្គទៅព្រះដ៏មានពភៈត្រាស់ថា
មនាលភិក្ខុទាំងឡាយអ្នកទាំងឡាយគង់ទូមនោះចំពោះភិក្ខុនឹងឡើយណាកុំឲ្យទូមនោះអីនេះភិក្ខុនេះពេលនេះប៉ុណ្ណឹងពេលមុនក៏នៅតែអញ្ចឹងលោកសំការខ្លាចនឹងអញ្ចឹងចាភិក្ខុនឹងណាខ្លាចស្លាប់តាំងពីយូរហើយសំបីកាលមុនណាភិក្ខុនេះក៏ជាអ្នកខ្លាចស្លាប់ដែរហើយព្រះដ៏មានប្រភេទក៏ទ្រង់នាំយករឿងហ្នឹងមកទ្រង់លើកមកសម្ដែងទៀតដែរអាហ្នឹងសម័យហ្នឹងសម័យស្ដេចព្រហ្មទត្តនៅនគរពារាណសីទៀតសម្បូររឿងហើយកាលនោះក៏ព្រះពោធិសត្វបរមគ្រូយើងហ្នឹងក៏ជារុក្ខទេវតានៅក្នុងព្រៃហែមពៀនដែរកាលនោះព្រះបាទពារាណសីទ្រង់ប្រគល់មង្គលអដ្ឋិរបស់ព្រះអង្គឲ្យដល់ពួកហដ្ឋាចារ្យចឹងបានន័យថាប្រគល់មង្គលអដ្ឋិហ្នឹងរបស់ព្រះអង្គដល់ពួកហដ្ឋាចារ្យដើម្បីឲ្យវឹកហាត់ដល់ហេតុនៃការមិនភ្ញាក់ផ្អើលអដ្ឋិរដ្ឋពួកហដ្ឋាចារ្យក៏ចងដំរីនឹងចាវឹកហាត់ដំរីនឹងសសរដោយមិនឲ្យរើបានចាមកដំរីចេះលុបដំរីចាយកដំរីដាក់ចង្វាក់ធំទៅហើយយកទៅចងសសរទៅដើម្បីលុបវឹកហាត់មនុស្សទាំងឡាយនាំគ្នាកាន់លំពេងចាក់ជុំវិញដើម្បីរៀងឲ្យចេះធ្វើតាមឲ្យកុំឲ្យខ្លាចធ្វើឲ្យកើតភ័យខ្លាចដំរីត្រីគេចាក់ដោយលំពេងដូច្នោះมันអាចអត់ធន់ទ្រាំបានចំពោះទុក្ខវេទនាបានក៏ទម្លាយសសរដេញមនុស្សឲ្យរត់អស់ហើយក៏ចូលព្រៃហេមពៀនពួកមនុស្សក៏មិនអាចចាក់ដំរីនោះបានក៏ត្រឡប់មកវិញដំរីនោះក៏ជាសត្វខ្លាចស្លាប់ជាទីបំផុតទៀតហើយខ្លួនធំជាងគេដំរីធំជាងសត្វនានាចាតែគេបុកគេរកខ្លាចឈឺហើយចុះបើខ្លាចស្លាប់ដែរមានកម្លាំងខ្លាំងដាច់បានដេញហ្មងដេញមករត់ចាត់ចៃណោទៅរត់ទៅនៅក្នុងព្រៃម្នាក់ឯងដល់ទៅនៅម្នាក់ឯងក៏ខ្លាចស្លាប់ទៀតដំរីហ្នឹងឮសំឡេងខ្យល់បក់ក៏ខ្លាចភ័យញ័រខ្លួនស្រាប់តែរត់បោះបង់ចោលវងហ៊ានបោះបង់ចោលវងចាដូចទៅពេលដែរត្រូវចងនឹងសសរត្រូវចាក់ដោយលំពេងដោយមិនឲ្យរើដូច្នេះអញ្ចឹងហើយមើលមានតែចាក់អីរត់ចោលវងដែលខ្លាចស្លាប់ដំរីនោះមិនបានសប្បាយកាយឬសប្បាយចិត្តឡើយនៅតែភ័យខ្លាចញាប់ញ័រដដែលពេលនោះរុក្ខទេវតាឃើញដំរីនោះហើយក៏ឈរលើប្រគៀបឈើហើយក៏ពោលគាថានឹងនៃប្រែជាខេមរៈភាសាថាឈើក្រំគ្រាដែលខ្យល់កាច់បំបាក់ក្នុងព្រៃនោះមានច្រើនណាស់ណាមនាលដំរីប្រសិនបើអ្នកខ្លាចឈើអញ្ចឹងអ្នកមុខជានឹងស្គមព្រោះតែខ្លាចហ្នឹងព្រោះដើមឈើនៅក្នុងព្រៃធម្មតាតែមេចាស់វាទ្រុំត្រូវខ្យល់វាបាក់ធ្លាក់ហើយចុះបើនៅអញ្ចឹងអ្នកនឹងភ័យតក់ស្លុតស្គមណាអ្នកភ័យយ៉ាងនេះគ្រានោះមូលហត្ថាអធិប្បាយដូចតទៅនេះខ្យល់អំពីទិសទាំងឡាយមានទិសបូជាដើមរមែងកាច់បំបាក់ដើមឈើដែលទុកពុលណាដើមឈើនោះមានច្រើនសន្ធឹកសន្ធាប់ក្នុងព្រៃនោះគឺរកបានដោយងាយណាមាននៅក្នុងព្រៃនោះប្រសិនបើអ្នកខ្លាចខ្យល់ទម្លាក់មែកឈើអ្នកនឹងក៏ត្រូវខ្លាចចំណិចរហូតអញ្ចឹងដូច្នេះការខ្លាចរបស់អ្នកនេះនឹងការភ័យរន្ធត់ញាប់ញ័រនឹងទៅមុខទៅអ្នកនឹងអស់សាច់អស់ឈាមមិនខានស្គមហើយហេតុនេះចាប់ពីពេលនេះតទៅអ្នកកុំខ្លាចព្រោះដើមឈើតែត្រូវខ្យល់វាចាស់វាទ្រុឌទ្រោមវាងាប់ជាធម្មតាហើយពេញតែព្រៃហ្នឹងអ្នកឈប់ខ្លាចណាបើមិនចឹងទេសបាយសាច់គឺអស់មិនខានទេសូម្បីតែឈាមក៏ចុះដែរទេវតាឲ្យអវាទដំរីនោះដោយប្រការដូច្នេះតាំងពីនោះមកដំរីនោះក៏អស់ខ្លាចហើយព្រះបរមសាស្តាក៏នាំយកព្រះធម៌ទេសនានេះមកហើយក៏ទ្រង់ប្រកាសនៅសច្ចៈពាក្យថាប្រកាសសច្ចៈហ្នឹងគឺប្រកាសនឹងទុក្ខសច្ចៈ
สมุติยะสัจจะนิโรธสัจจะนังเมกสัจจะประกาศอริสัจจะทอนในจงประสูตรนังเพียจราอนหายก็บานประจุมจิตดับตีนดำอะไรในขนมการแล้วก็เมาจีบิขคลายสลับขนมการนี่จำนายรกเทวดาขนมการนั่นคือจิตทากดนั่งนะอันนั้นบานสดับทอนนั่งมาแวะจังเตยก็สมอัตโมตนีจ้านั่งจังจับอัฏฐกถาตุเปะและกะทะจิตดอกจ้าจังยืมบรรทอเตี้ยนอัฏฐกถานั่งเรียนใครๆบรรทายกูสดับได้ยืมมันทลบบานสดับปีจิตดอกเมาหรือก็จิตดอกอับเมียนในขนมอัฏฐกถายืมศึกษาเรียนแบบพลายกูบานดอลการศึกษาอบรมชีวิตจิตเราขัดใดได้